Công bỏ hẹ ở xóm, cơn mộc trâm thường ngay tìm ở phây buôn khai công phé. Chứ năm bì bọn mà phây mùi nì, Campuchia rô khơi nè chlong chùm ngư COVID. Chùm nôn bà môi rôi xam xa bệnh nè hái, nửa khăn ông nụ phong này. Bật chỉ miên cá bụi bà rôn mèn tên, sở bê đài nè cá chlong cho xa hạ công. Bà thường ngay tìm mà phây công phé nì, cứ chìa rương môi đỏ cô ở miên cá bụi bà rôn. Sở bê đài chùm ngư COVID, ban bòm lành khuôn tàu hài. ពាក់ព័ន្ធជាមួយនឹងការបំលែងខ្លួនបាទដោយឆាប់រហ័សនៃជំងឺនេះខ្លាយទៅជារឿងមួយដ៏មានការព្រួយបារម្ភសម្រាប់រាជរដ្ឋាភិបាលក៏ដូចជាក្រសួងសុខាភិបាលបាទដែលលោកកំពុងតែយកចិត្តទុកដាក់យ៉ាងខ្លាំងនៅក្នុងការទប់ស្កាត់ក៏មកមានការរីករាលដាលនៅក្នុងបាទប្រទេសរបស់យើងបាទដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ Subscribe ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី21ខែកុម្ភៈឆ្នាំ2021បានចេញសេចក្តីប្រកាសព័ត៌មានប្រកាសរកឃើញអ្នកឆ្លងជំងឺកូវីដ-19ចំនួន42អ្នកបន្ថែមទៀតដែលនៅក្នុងនោះមាន30នាក់ជាករណីឆ្លងសហគមន៍នៅក្នុងព្រឹត្តិការណ៍20កុម្ភៈនិង2នាក់ជាករណីនាំចូលពីក្រៅប្រទេសអ្នកជំងឺដែលឆ្លងនៅក្នុងព្រឹត្តិការណ៍សហគមន៍ទាំង32នាក់នៅក្នុងនោះមានជនជាតិចិន 35នាក់ជនជាតិវៀតណាម2នាក់ជនជាតិខ្មែរ1នាក់ចំណែកអ្នកធ្វើដំណើរមកពីក្រៅប្រទេសរកឃើញឆ្លងកូវីដបាទទាំងពីរនាក់គឺជាជនជាតិចិននៅខេត្តព្រះសីហនុជាមួយនឹងគ្នានេះផងដែរនៅក្នុងថ្ងៃទី21ខែកុម្ភៈឆ្នាំ2021នេះក្រសួងសុខាភិបាលព្រះរាជាណាចក្រកម្ពុជាបានប្រកាសអំពីការព្យាបាលជាសះស្បើយអ្នកជំងឺកូវីដម្នាក់ផងដែរគឺជាបុរសជនជាតិខ្មែរ ដែលស្នាក់នៅស្រុកក្រូចឆ្មាខេត្តកំពង់ឃ្មុំអ្នកធ្វើដំណើរមកពីប្រទេសគុយវ៉េតសូមជម្រាបផងដែរថាមកគិតត្រឹមថ្ងៃទី33ខែកុម្ភៈឆ្នាំ2021នេះកម្ពុជាមានអ្នកឆ្លងកូវីដសរុប342រយសាមសិបបីនាក់នៅក្នុងនោះអ្នកជាសះស្បើយចំនួន403បាទ72នាក់និងអ្នកជំងឺ611រយសាមសិបពីរនាក់ កំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យដូច្នេះបងប្អូនប្រជាពលរដ្ឋបើមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់កុំធ្វេប្រហែសពីព្រោះថាជំងឺនេះងាយនៅក្នុងការឆ្លងងាយនៅក្នុងការរីករាលដាលបងប្អូនគួរតែរក្សាបើកុំលាតឲ្យបានល្អបើមួយម៉ែត្រកន្លះពីគ្នាពាក់ម៉ាស់លាងអាកុលនិងជែលឲ្យបានត្រឹមត្រូវបើនឹងថែរក្សាសុខភាពឲ្យបានល្អដើម្បីការពារ កុំឲ្យឆ្លងរីករាលដាលបើពេលក្អកនឹងកណ្ដាស់បើយកក្រមាផ្ទប់មាត់ឬកែងដៃផ្ទប់មាត់ដើម្បីកុំឲ្យជះដល់បើអ្នកដទៃខ្លាចបើមានបញ្ហានេះកើតឡើងរឹតតែធ្វើឲ្យសហគមន៍របស់យើងមានការលំបាកបើដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like